សូមគោរពជំរាបសួរលោកសេដ្ឋរដ្ឋសិកជនជាទីគោរពនេះគឺជាកម្មវិធីសម្រាប់ផលប្រចាំសប្តាហ៍ទី202នៅក្នុងសប្តាហ៍នេះប្រធានបទធំសូមរយ៉ាងពីឆ្នេរសមុទ្រកម្ពុជានិងការអភិវឌ្ឍអមរការពិសារនៅក្នុងសេរីយោជាមួយវិក្កាមមានបបិសោតបន្ទាប់ពីឆ្នេរសមុទ្រកម្ពុជាបានចោះចំណាត់ថ្នាក់ជាសមាជិកក្លឹបឆ្នេរសមុទ្រស្អាតដាច់គេនៅក្នុងពិភពលោកប្រជាជនកម្ពុជាមានការសាទរចំពោះដំណឹងនេះ ស្របពេលនោះដែរក៏មានអ្នកទេសចរនៅសង្គមស៊ីវិលខ្លះនៅតែមានចម្ងល់ថាតើការដាក់ពិន្ទុលើឆ្នេរដែលស្អាតដាច់គេសម្អាងលើអ្វីព្រោះប្រជាជនមួយចំនួនដែលរស់នៅតំបន់ឆ្នេរបានលើកឡើងថាប្រធានមិនចង់ស្អាតនិងលូជាច្រើនកន្លែងកំពុងបង្ហូរទឹកសម្អុយចូលក្នុងសមុទ្រតើស្ថាប័នពាក់ព័ន្ធមានការបោះស្រាយយ៉ាងណាកម្មវិធីរបស់យើងនៅបង្ហាញចំនួនអ្នកនៅពេលបន្តិចទីនេះរីឯប្រធានបទតូចគឺបង្ហាញជូន ពីអត្រាមរណៈរបស់កុមារក្រោមអាយុ5ឆ្នាំវគ្គនយោបាយសង្គមលោកអ៊ុយប៊ីមីនឹងបង្ហាញជូនលោកអ្នកអំពីស្ត្រីឈ្មោះតរកភាពរីចម្រើនចូលមកចាំនៃកម្មវិធីគឺចំណាប់អារម្មណ៍កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ទី202ស្ដីពីពុនលើអាចលនាទ្របមុនទេសនាប្រធានបទក្រុមប្រកម្មវិធីបានធ្វើសម្រងមតិពីការយល់ដឹងអំពីឆ្នេរសមុទ្រកម្ពុជាតែលើសូមអញ្ជើញតាមអន្តរសាសនាកិច្ចសន្ទនារបស់លោកស្រីធូនៅក្នុងស្រីយោ នៅក្នុងថ្ងៃនេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយដែលតាក់ទងទៅនឹងឆ្នេរសមុទ្រប្រទេសកម្ពុជាបានជាប់ចំណាត់ថ្នាក់ឆ្នេរសមុទ្រស្អាតជាងគេនៅលើពិភពលោកដែលកម្មវិធីយើងបានអញ្ជើញលោកអោមសវ័តលោកគឺជានាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលជម្រាបសួរលោក នៅខ្ញុំសូមជម្រាបថាលោកអោមសវ័តបានទទួលអនុបណ្ឌិតផ្នែកកសិកម្មនៅក្នុងប្រទេសអ៊ុយក្រែនហើយលោកមានបទពិសោធន៍ផ្នែកធនធានជលផលរយៈពេល15ឆ្នាំចំណុចនេះខ្ញុំសូមអញ្ជើញលោកនឹងទូកទស្សនវិជ្ជាតាមដានទស្សនានៃការបញ្ចេញមតិយោបល់របស់សាធារណជនតាក់ទងនឹងប្រធានបទរបស់យើងសូមជម្រាបថាឆ្នេរយើងមានការថែទាំយកចិត្តទុកដាក់ឬក៏ការពារនឹងបានគ្រប់គ្រាន់ហើយនៅ បើតាមខ្ញុំនិយាយទៅគឺឆ្នេរខ្ញុំអាសាចេញចូលណាខ្ញុំអាសាដល់គួយលេងពួកឯងយើងធ្វើការអញ្ចឹងយើងវាលវល់ការងារអញ្ចឹងយើងចង់ទៅលំហែនៅក្នុងញឹកញាប់ខ្ញុំឃើញថាមានតំបន់ឆ្នេរមួយចំនួនបើសិនជាមានហៅថាអាជីវករគាត់លក់ដូរនៅហ្នឹងម៉ូតូមួយហ្នឹងគាត់ថែទាំរៀងៗខ្លួនអញ្ចឹងឆ្នេរស្អាតហ្មងគួរតែធ្វើបែបម៉េចដើម្បីឲ្យឆ្នេរយើងហ្នឹងคลายទៅជាឆ្នេរដែលស្អាត ទៅអនាគតនឹងលហូតតទៅមុខទៀតណាខ្ញុំគិតថាឥឡូវនេះបើតាមខ្ញុំដឹងនៅតំបន់អូយាទៀលតំបន់អីហ្នឹងគាត់បានធ្វើប្រព័ន្ធហៅថា filter ប្រព័ន្ធចម្រោះទឹកអាហ្នឹងគឺជាបច្ច័យល្អមួយសម្រាប់ឲ្យឆ្នេរស្អាតគឺជាមុខមាត់សម្រាប់ក្រុងប៉ុន្តែនៅមានឆ្នេរជាច្រើនទៀតដែលអត់ទាន់ធ្វើប្រព័ន្ធហ្នឹងហើយដោយឡែកតាមផ្លូវនីមួយៗហ្នឹងដូចជាមិនទាន់មានប្រព័ន្ធលូអីល្អសម្រាប់ឲ្យក្រុងហ្នឹងមានមុខមាត់នៅឡើយទេការលក់ដូររបស់ប្រជាពលរដ្ឋដែលនៅចាំស្តង់ហ្នឹង មានកម្រិតនៅតម្លៃកុំឲ្យវាថ្លៃហួសពេកបាទតម្លៃថ្លៃហួសពេលដែលភ្ញៀវទេសចរមួយចំនួនគាត់អាចបានសួរមុនទេធម្មតាតម្លៃមុនក្រោយគាត់បានសួរអញ្ចឹងគាត់គិតលុយពេកខ្លះវារឿងសម្បើមដែរខ្ញុំមិនហ៊ានថាតូបណាតូបណីទេគាត់ថាវាហួសហេតុពេកលោកនៅក្នុងការបញ្ចេញមតិយោបល់អំបញ្ញមិញគឺឃើញថាប្រជាពលរដ្ឋយើងហាក់ដូចជាជ្រាបថាឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាយើងបានចុះក្នុងបញ្ជីក្លឹបឆ្នេរស្អា
ឆ្នេរស្អាតនៅលើពិភពលោកគឺទៅតែពេលថ្មីថ្មីនេះហើយយើងរំពឹងថានៅពេលខាងមុខជាបរិបទយើងនឹងយល់ដឹងកាន់តែច្បាស់បន្ថែមទៀតហើយយើងនឹងចូលរួមទាំងអស់គ្នាដើម្បីរក្សានូវគុណតម្លៃនៃកេរ្តិ៍ឈ្មោះរបស់ប្រទេសជាតិយើងឲ្យកាន់តែប្រសើរឡើងចា៎ហើយជាបន្តសូមអញ្ជើញលោកទូតទេសនិកជនតាមដានទស្សនបទយកការរបស់យើងដែលតាក់ទងទៅនឹងការចុះបញ្ជីឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាទៅក្នុងក្លឹបឆ្នេរស្អាតជាងគេនៅលើពិភពលោកសូមជម្រាបលាឆ្នេរសមុទ្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានបណ្ដោយប្រវែង440គីឡូម៉ែត្រលាតសន្ធឹងពីខេត្តកោះកុងជាប់ព្រំដែននៃប្រទេសថៃរហូតដល់ខេត្តជាប់ព្រំដែននៃប្រទេសវៀតណាមនៃខេត្តកែបបានជាប់ចំណាត់ថ្នាក់ជាសមាជិកក្លឹបឆ្នេរដែលស្អាតជាងគេនៅលើពិភពលោកព្រឹត្តិការណ៍នេះត្រូវបានមន្ត្រីជំនាញនៃក្រសួងទេសចរណ៍ប្រទេសកម្ពុជារំពឹងទុកថាជាការទាក់ទាញដល់ភ្ញៀវទេសចរបន្ថែមទៀតឲ្យមកកាន់ទឹកដីដ៏ទុកមួយនេះជាការពិតការចូលជាសមាជិកក្លឹបលំដាប់ពិភពលោកនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់កម្ពុជាដែលនឹងផ្ដល់កលានុវត្តភាព
ដែលទាក់ទងនឹងទឹកដីដ៏ធំធេងបន្ថែមទៀតក្នុងការចូលរួមចំណែកជំរុញការអនុវត្តតំបន់ឆ្នេរសមុទ្រកម្ពុជាឲ្យស្ទុះងើបឡើងស្របតាមរហស្សនាមជាតំបន់ក្បាលនាគនៃកម្ពុជា យោងតាមប្រសាសន៍របស់អាយដាមរដ្ឋមន្ត្រីក្រសួងទេសចរថាតំបន់ឆ្នេរសមុទ្រកម្ពុជានឹងក្លាយជាពលសេដ្ឋកិច្ចទី2ដែលទាក់ទាញអ្នកទេសចរបានច្រើនបន្ទាប់ពីខេត្តសៀមរាបការដាក់បញ្ចូលឆ្នេរនេះគឺយើងបានដាក់បាយភិបនៅចូលទៅក្នុងក្លឹបឆ្នេរសមុទ្រដែលស្អាតជាងគេនេះនៅក្នុងមហាសន្និបាតលើកទី6នៃក្លឹបឆ្នេរដែលស្អាតបំផុតលើស្កលលោកនេះគឺនៅទីក្រុងហាឡុងប្រទេសវៀតណាមអញ្ចឹងនៅពេលដែលយើងបានដាក់បា
ហើយនឹងពីកូនយោបាយយុទ្ធសាស្ត្ររបស់ក្លឹបឆ្នេរដែលស្អាតជាងគេនេះគឺគាត់ដឹកនាំប្រាក់ប្រតិភូចុះមកពិនិត្យផ្ទាល់តែម្ដងនៅស្ថានភាពជាក់ស្ដែងនៅក្នុងតំបន់ឆ្នេរហើយនឹងបានពិនិត្យមើលទៅលើបទឋានឯកសារដែលពាក់ព័ន្ធនឹងការអភិវឌ្ឍអភិរក្សតំបន់ឆ្នេរយើងហើយបានយើងរៀបចំបន្ទាប់មកគឺយើងបានរៀបចំជាឯកសារឯកសារដាក់ទៅពីនេះ ក្រៅពីធនធានធម្មជាតិដ៏គួរឲ្យទាក់ទាញប្រទេសដែលមានឋានៈជាសមាជិកក្លឹបក៏ត្រូវពង្រឹងថែមទៀតអំពីសក្តានុពលសេដ្ឋកិច្ចជាពិសេសបង្ការអ្វីដែលធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិឮតើឮសម្ដេចនាយកលោកនិយាយដែរថាយើងជាប់ចំណាត់ថ្នាក់នៅពិភពលោកដែរហ្នឹង ខ្ញុំគិតថាការចុះបញ្ជីជាសមាជិកឆ្នេរស្អាតជាងគេគឺមានសារៈសំខាន់ណាស់ដោយសារឆ្នេរនៅទីនេះមានសម្រស់ស្អាតខ្លាំងណាស់ហើយខ្ញុំបានលើកពីភ្ញៀវដែលមកទស្សនានៅទីនេះជាច្រើនអ្នកនិយាយថាពួកគេចូលចិត្តនិងស្រឡាញ់ឆ្នេរសមុទ្រកម្ពុជាខ្លាំងណាស់ ក្លឹបឆ្នេរសមុទ្រនៅទីនេះពិតជាស្អាតខ្លាំងណាស់ទោះជាមិនសូវធំប៉ុន្មានតែខ្ញុំចូលចិត្តខ្ញុំមិនចូលចិត្តឆ្នេរធំៗនោះទេប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលនោះគឺដើមស្រល់ដ៏ស្អាតដុះនៅតាមឆ្នេរសមុទ្រក្លឹបឆ្នេរសមុទ្រត្រូវបានបង្កើតឡើងនៅខែមិនិនាឆ្នាំ1931ក្នុងទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់សមាជិកក្លឹបទាំងអស់មានចំនួន20 7បូករួមទាំងប្រទេសកម្ពុជាផងដែរ ទោះបីជាមានការភ្ញាក់ផ្អើលចំពោះលទ្ធផលនេះដែលអ្នកទេសចរបរទេសខ្លះបានកោតសរសើរភាពស្រស់ស្អាតពិតមែនប៉ុន្តែភ្ញៀវបរទេសខ្លះទៀតបែរជាមានទស្សនៈផ្ទុយគ្នាវាជាបញ្ហានៅប្រទេសអូស្ត្រាលីឬអឺរ៉ុបគេមិនធ្វើដូច្នេះទេគឺគេកប់បំពង់បង្ហូរទឹកកខ្វក់ចូលទៅក្នុងសមុទ្រចម្ងាយប្រហែល 100 ទៅ 200 ម៉ែត្រមិនមែនបង្ហូរផ្ទាល់ទៅនឹងកន្លែងដែលមានមនុស្សម្នាលេងកំសាន្តនោះទេ មិនអនុញ្ញាតឲ្យដាក់បំពង់បង្ហូរទឹកស្អុយចូលទៅក្នុងសមុទ្រដែលជាកន្លែងដែលមានមនុស្សម្នាហែលលេងកំសាន្តនោះទេបច្ចុប្បន្ននេះគេចាប់ផ្ដើមធ្វើលូបង្ហូរទឹកស្អុយចូលទៅក្នុងសមុទ្រខ្ញុំគិតថានេះមិនមែនជាគំនិតល្អនោះទេបញ្ហាចម្បងដែលត្រូវកែលម្អនោះគឺគុណភាពទឹកនៅតាមឆ្នេរដោយសារតែភ្ញៀវដែលមកកំសាន្តនៅទីនេះគឺមុខដើម្បីហែលទឹកលេងកំសាន្តប្រសិនបើទឹកស្អាតនឹងមានភ្ញៀវមកលេងកាន់តែច្រើនប្រសិនបើ
ញ៉ាំអត់មួយទេតព្រោះមានលូប្រហែលជា20ទៅ30លូហូរចូលសមុទ្រមកហោពេលភ្លៀងអត់ភ្លៀងក៏ហូរចូលដែរថ្ងៃតាមការជាក់ស្ដែងមកឃើញមកបាទហើយលូហ្នឹងវាសិតទឹកមិនស្អាតហូរចូលឡើងដោពណ៌សមុទ្រឯណាពណ៌ដល់អាញាធរកុំអោយប្រហូរលូចូលទឹកយើងលេងហ្នឹងព្រោះកាលណាយើងលេងទៅវាមុជទៅវាទឹកចូលមាត់ដូចខ្ញុំទៅទឹកចូលមាត់ទៅជាមួយដូចគ្នាហើយទឹកកខ្វក់កុំអោយវាខូចបាក់ឋាននៅភ្នៅទេចរអន្តរជាតិគេមកលេងយើងហ្នឹងអាញាធរខេតហើយពិសេសតែងតែធ្វើការប្រជុំរបស់យើងពិនិត្យទៅប្រជុំនៅក្នុងក្រុមប្រឹក្សាខេត្តក៏តែងតែយកចំណុចបញ្ហាការបង្ហូរលូទឹកស្អុយនេះយកមកពិភាក្សាកន្លងមកនេះដោយសារកន្លែងខ្លះយើងក៏មានការដូចថាមិនបានមើលបានគ្រប់ជ្រុងជ្រោយដល់អញ្ចឹងទៅមានការធ្វើប្រហែលគាត់លួចបង្ហូរបញ្ចូលទៅសមុទ្រក៏មានដែរ
ការបង្ហូរទឹកមិនស្អាតចូលទៅក្នុងសមុទ្រការប្រមូលសម្រាមមិនទាន់ពេលនិងការហុំព័ទ្ធតំបន់ឆ្នេរមួយចំនួនដោយមិនទាន់មានសកម្មភាពអភិវឌ្ឍគឺជាបញ្ហាប្រឈមដែលកំពុងទទួលការរិះគន់ពីអង្គការសង្គមស៊ីវិលមួយចំនួនពាក់ព័ន្ធជាមួយនឹងឆ្នេរសមុទ្រសម្រាប់ស្រុកខ្មែរយើងដែលបានដាក់បញ្ចូលទៅជាឆ្នេរដ៏ស្រស់ស្អាតនៅក្នុងចំណោមឆ្នេរដែលនៅលើពិភពលោកហ្នឹងគឺជាមោទនភាពសម្រាប់យើងខ្មែរទាំងអស់គ្នាបាទសប្បាយអបអរសាទរប៉ុន្តែអ្វីដែលយើងមិនពេញចិត្តគឺត្រង់កន្លែងដែលថានៅតាមតំបន់ឆ្នេរបើសិនជាអស់លោកលោកស្រីដែលបានអញ្ជើញមកទស្សនានៅខេត្តសៀមរាបលោកនឹងឃើញហើយបាទឆ្នេរដែលតិចបំផុតដែលបានដាក់បញ្ចូលសម្រាប់ឲ្យប្រជាពលរដ្ឋហ្នឹងធ្វើការលេងកំសាន្តហ្នឹងប៉ុន្តែឆ្នេរភាគច្រើនគឺត្រូវបានអ្នកមានអំណាចអស់លោកដែលមានទឹកប្រាក់ធំធំហ្នឹងគាត់បានប្រមូលផ្ដុំអស់ហើយហើយខាងរបងទុកហ្នឹងប៉ុន្តែអត់មានឃើញអភិវឌ្ឍអីទាំងអស់បាទនេះគឺដែលយើងគួរឲ្យសោកស្ដាយហើយបើសិនជាបានឆ្នេរទាំងអស់ដែលព័ទ្ធយកនៅតាមតំបន់មាត់ឆ្នេរហ្នឹងត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីប្រមូលផ្ដុំមកវិញដាក់ជាសម្បត្តិរដ្ឋអានោះគឺប្រជាជនខ្មែរយើងអបអរសាទរលើសពីការស្មានទៅទៀតបាទការរិះគន់ពីគណៈបកក្រៅរដ្ឋាភិបាលចំពោះតំបន់ឆ្នេរគឺបញ្ហាបរិស្ថានជាកត្តាចម្បងមានសំណួរបញ្ចោតសួរថាតំបន់ឆ្នេរខេត្តព្រះសីហនុមានកន្លែងកំសាន្តមិនច្រើនទេដោយឡែកស្ថាប័នដែលពាក់ព័ន្ធមានដូចជាអាជ្ញាធរខេត្តមន្ទីរបរិស្ថានមន្ទីរសាធារណការនិងដឹកជញ្ជូនមន្ទីរទេសចរជាដើមប៉ុន្តែហេតុអ្វីនៅតែមានភាពខ្វះចន្លោះថ្ងៃហ្នឹងគឺគេបញ្ចូលឈ្មោះស្អាតលើពិភពលោកហ្នឹងយើងទទួលស្គាល់ក៏ប៉ុន្តែយើងខ្ញុំរាល់ថ្ងៃហ្នឹងខ្ញុំសម្រាមខ្ញុំទិញថង់ដាក់ឲ្យញៀវខ្ញុំយកទៅប្រមូលដាក់ដុំខ្ញុំដាក់ក្រោយខ្ញុំឡានដាក់ខ្ញុំយកមកលុយយកបន្តទៅឡានយកសម្រាមបួន5ថ្ងៃមួយអាទិត្យមកយកម្ដងយកអស់ទៀតសំណុំពរឲ្យអាជ្ញាធរហ្នឹងអើយចោះចាយជាមួយអាក្រុមហ៊ុនយកសម្រាមហ្នឹងឲ្យយកទៀងទាត់ហ្នឹងកុំឲ្យចាស់ក្លិនអាក្រក់ទៀតទៅខ្ញុំឃើញអាជ្ញាធរខេត្តគាត់យកចិត្តទុកដាក់ការងារហ្នឹងបាទគាត់ទៅតែងទៅជួនដំណឹងហៅក្រុមហ៊ុនសិនត្រីក៏ដូចជាគាត់ប្រជុំរវាងក្រុមហ៊ុនសិនត្រីនិងស្ថាប័នអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធការចូលរួមពីសន្តាគារលំដាប់ផ្កាយក្នុងការលើកកម្ពស់សុខភាពតំបន់ឆ្នេរក៏ជាចំណែកទាក់ទាញភ្ញៀវទេសចរបរទេសលំដាប់ខ្ពស់ផងដែរទោះបីជាមានការរិះគន់ថាសន្តាគារធំធំទាំងនោះបានវិតយកឆ្នេរជាកម្មសិទ្ធិខ្លួនប៉ុន្តែបញ្ហានេះត្រូវបានអ្នកគ្រប់គ្រងសន្តាគារសុខាខេត្តព្រះសីហនុបកស្រាយថាយើងមានឆ្នេរវែងដ៏ស្រស់ស្អាតដែលមានចម្ងាយប្រហែល1គីឡូម៉ែត្រហើយក៏មានឆ្នេរសម្រាប់សាធារណជនផងដែរពួកគេអាចមកកំសាន្តនៅលើឆ្នេរខ្សាច់ពួកគេអាចលេងឧបករណ៍កំសាន្តនៅលើឆ្នេរយើងមានទឹកដែលស្អាតយើងមានសម្ភារៈកីឡាសម្រាប់លេងនៅលើទឹកភ្ញៀវអាចជួលស្គីសម្រាប់ជិះហើយយើងឲ្យសាធារណជនចូលមកលេងនៅទីនេះគឺពួកគេអាចចូលមកកំសាន្តនៅទីនេះដោយមិនមានបញ្ហាអ្វីឡើយតើកម្ពុជាអាចរក្សាចំណាត់ថ្នាក់កំពូលដែលមានតំបន់ឆ្នេរស្អាតនៅក្នុងសមាជិកក្លឹបឆ្នេរសមុទ្រជានិរន្តរ៍ដែរឬទេប្រសិនបើបញ្ហាបរិស្ថាននិងការអភិរក្សធនធានធម្មជាតិកំពុងតែត្រូវរំខានដោយជនស៊ីវិលមួយចំនួននោះលោកជាទូទៅដើម្បីឲ្យឆ្នេរសមុទ្រប្រទេសមួយអាចចុះក្នុងបញ្ជីក្លឹបឆ្នេរសមុទ្រស្អាតជាងគេនៅលើពិភពលោកតើឆ្នេរសមុទ្រប្រទេសនោះត្រូវមានលក្ខណៈវិនិច្ឆ័យអ្វីខ្លះទៅឆ្នេរនៅក្នុងប្រទេសកម្ពុជាយើងមានលក្ខណៈពិសេសទាំងថាយើងមានស្មៅសមុទ្រម្យ៉ាងដែលអង្គការសហជីវជាតិ UNDP បានធ្វើការសិក្សាស្រាវជ្រាវហើយរកឃើញថាជាស្មៅសមុទ្រដែលមានលក្ខណៈពិសេសជួយទ្រទ្រង់ទៅដល់មច្ឆាសមុទ្រដែលអាចរស់នៅនិងប្រកបកំណត់បានយ៉ាងសម្បូរបែបហើយម្យ៉ាងទៀតដែរគឺថាមានទេសភាពដ៏ស្រស់ត្រកាលហើយរួមទាំងព្រៃកោងកាងដែលលាតសន្ធឹងទៅលើតាមបណ្ដោយដងឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាយើងប្រមាណជា50ម៉ឺនហិកតាដែលយើងគិតថានៅក្នុងអាស៊ីអាគ្នេយ៍គឺជាវិសាលភាពដ៏ធំហើយមានសោភ័ណភាពយ៉ាងស្រស់ត្រកាលបាទព្រៃកោងកាងគឺជាលក្ខណៈធម្មជាតិបាទជាលក្ខណៈធម្មជាតិហើយផ្ដល់សក្តានុពលជាច្រើនទៅដល់មច្ឆាសមុទ្រដែលវាអាចបង្កកំណើតហើយនឹងឯធំធាត់ហើយក៏ជួយរួមចំណែកក្នុងការផ្ដល់ឲ្យបរិយាកាសនៅក្នុងបរិស្ថានធម្មជាតិបានល្អផងដែរតកតងទៅនឹងការដែលប្រទេសយើងបានជាប់លំដាប់
ថ្នាក់នៅក្នុងក្លឹបឆ្នេរសមុទ្រស្អាតជាងគេនេះយើងឃើញថាមានប្រជាពលរដ្ឋមួយចំនួនបានមានចងល់ហើយលើកជាសំណួរថាឆ្នេរសមុទ្ររបស់យើងនឹងមានបញ្ហាសម្រាមការបង្ហូរលូទឹកស្អុយចូលទៅក្នុងសមុទ្រនៅឡើយហើយដើម្បីបានជាយើងជាប់លំដាប់ថ្នាក់ ចំណុចទាំងនេះជាការពិតដោយសារប្រទេសយើងមានការអភិវឌ្ឍហើយដូចជាចាប់ចេញដំណើររឿងយឺតពេលបន្តិចមែនក៏ប៉ុន្តែលក្ខណៈធម្មជាតិនិងវិសាលភាពនៃឆ្នេរនៅក្នុងប្រទេសកម្ពុជាយើងមានភាពស្រស់ត្រកាលហើយមួយវិញទៀតដែរតកតងជាមួយនឹងបរិស្ថានមិនសូវល្អដោយសារការបង្ហូរកាកសំណល់ផ្សេងៗចូលទៅក្នុងសមុទ្រ យើងគិតថាជាចំណែកមួយក៏ប៉ុន្តែលក្ខខណ្ឌជាច្រើនយើងបានបំពេញបានហើយចំណុចដែលយើងគិតថានៅខ្វះចន្លោះបានឧទាហរណ៍ថាមាន10ចំណុចយើងបានបំពេញបានប្រាំបីចំណុចដែលជាលក្ខណៈធម្មជាតិដែលធ្វើឲ្យចំណាត់ថ្នាក់នៃប្រទេសកម្ពុជាត្រូវបានឈានមុខគេហើយបានជាប់ចំណាត់ថ្នាក់ជាឆ្នេរស្អាតនៅក្នុងពិភពលោកហើយមួយវិញទៀតយើងរំពឹងថាចំណុចដែលខ្វះចន្លោះនេះយើងអាចកែលម្អនឹង ធ្វើប្រសើរឡើងបាននៅក្នុងពេលនៅក្នុងខ្លៃខាងមុខនេះយើងឃើញថាបញ្ហាសម្រាមនិងការបង្ហូរលូទឹកចូលទៅក្នុងសមុទ្រហ្នឹងគឺជាបញ្ហាដែលកើតឡើងយូរឆ្នាំមកហើយតែហេតុអ្វីបានជាអាជ្ញាធរមិនអាចដោះស្រាយបញ្ហានេះបានការរួមចំណែកក្នុងការកាត់បន្ថយនៃការបំពុលបរិស្ថានឬក៏ដូចជាការបង្ហូរកាកសំណល់ទៅក្នុងសមុទ្រនេះមានរយៈពេលវែងមានពិតក៏ប៉ុន្តែអានេះវាទាមទារមានការចូលរួមចំណែកយ៉ាងសំខាន់ពីប្រជាពលរដ្ឋ ហើយនឹងអាជ្ញាធរមានសមត្ថកិច្ចលោកត្រូវតែរួមចំណែកដើម្បីផ្សព្វផ្សាយធ្វើជាប្រវត្តិយើងបានយល់រដ្ឋាភិបាលយើងក៏បានបំផុសចលនាឲ្យមានធ្វើកន្លែងជាអាងចម្រោះមុននឹងបង្ហូរកាកសំណល់ទាំងនោះចូលទៅក្នុងសមុទ្របន្តែទោះបីយ៉ាងម៉េចក៏ដោយក៏យើងឃើញថាដំណើរការនៅយឺតនៅឡើយលោកថ្ងៃណាមួយប្រសិនបើលក្ខខណ្ឌដែលយើងចូលជាសមាជិកក្លឹបសមុទ្រស្អាតជាងគេនឹងយើងមានចំណុចជាច្រើនមិនអាចបំពេញបានហើយគេនឹងលុប ឈ្មោះឆ្នេររបស់យើងចេញពីបញ្ជីរបស់គេតើយើងអាចប្រឈមមុខនឹងបញ្ហាអ្វីខ្លះហើយថាតើយើងមានការលំបាកដែរឬទេនៅក្នុងការស្ដារកេរ្តិ៍ឈ្មោះរបស់យើងឡើងវិញការកសាងកេរ្តិ៍ឈ្មោះវាជារឿងមួយដែលយើងលំបាកបើមិនក្នុងករណីដែលយើងមិនបានបំពេញតាមលក្ខខណ្ឌដែលមានចែងនៅក្នុងការដាក់ឲ្យបំពេញដើម្បីធ្វើយ៉ាងណារក្សាឆ្នេរស្អាតនោះ យើងច្បាស់ជាប៉ះពាល់នៅឥទ្ធិពលទាំងកេរ្តិ៍ឈ្មោះទាំងការរួមចំណែករបស់ទេសចរដើម្បីមកកំសាន្តនៅក្នុងប្រទេសកម្ពុជាយើងពីព្រោះយើងដឹងហើយថាតំបន់ឆ្នេរគឺជាផ្នែកទី2មិនតបពីអង្គរវត្តគេថាកន្លងមកនេះរដ្ឋបានផ្ដល់តំបន់ឆ្នេរមួយចំនួនឲ្យទៅក្រុមហ៊ុនឯកជនធ្វើការអភិវឌ្ឍតើលោកយើងឃើញថាការអភិវឌ្ឍរបស់ក្រុមហ៊ុននឹងបានថែរក្សាទុកនៅស្ថានភាពធម្មជាតិនៅតាមតំបន់ឆ្នេររបស់យើងបានច្
crop the time, call you by Borida Ribal, and a yard of the yoke, hiding a pivot, knock on the bunch nay. The Pontai can be in Chrome Honus and Taki, which one man chap yoke the bunch nay, some rap bomb brown, a saver cam, or boh, a Santaki, tall clone, Ruka Chrome Hon Talk, and by King Joe Paul Jamming Ground. Jim ទីពីខែសីហាសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះហត្ថលេខាលើអនុក្រឹត្យស្តីពីការកំណត់ពិធីបុណ្យសមុទ្រដោយសម្រេចកំណត់យកថ្ងៃចុងសប្តាហ៍ទី1នៃខែធ្នូរៀងរាល់ឆ្នាំរៀបចំពិធីបុណ្យសមុទ្រពិធីបុណ្យសមុទ្រលើកដំបូងនឹងរៀបចំនៅខេត្តព្រះសីហនុហើយពិធីបុណ្យនេះក៏នឹងមានរៀបចំនៅតាមបណ្ដាខេត្តតំបន់ឆ្នេរសមុទ្រដូចជាខេត្តកោះកុងកំពតនិងកែបដោយប្តូរវេនជារៀងរាល់ឆ្នាំ គោលបំណងនៃការប្រារព្ធពិធីបុណ្យសមុទ្រគឺដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងបង្ហាញពីសក្តានុពលសមុទ្រកម្ពុជាការរៀបចំពិធីបុណ្យសមុទ្រនេះគឺយើងធ្វើទីមួយគឺដើម្បីអបអរសាទរការដាក់បញ្ចូលឆ្នេរសមុទ្រកម្ពុជានឹងអញ្ចឹងបើយើងនិយាយអំពីបុណ្យសមុទ្រគឺសម្រាប់កម្ពុជាយើងគឺជាលើកទី1ហើយយើងទៅតែនឹងលើដែរការដាក់ការរៀបចំពិធីបុណ្យសមុទ្រនេះដូច្នេះវាជាព្រឹត្តិការណ៍មួយដែល យើងអាចចាត់ទុកថាជាព្រឹត្តិការណ៍ទេសចរណ៍បាទអញ្ចឹងក្រៅពីការអបអរសាទរការដាក់បញ្ចូលឆ្នេរសមុទ្រវាជាព្រឹត្តិការណ៍ទេសចរណ៍យើងអាចទាក់ទាញទេសចរណ៍អញ្ចឹងយើងអាចជំរុញចលនាទេសចរណ៍ក្នុងស្រុកទៅកាន់តំបន់ឆ្នេរ
hỏi con tâm lúc con chưa cả tiệm tiền từ cho anh ra chết mà này chẳng mình đây thà nơi bên này để dùng thuê chỉ riêng rochnam chẳng anh ra chết cái chập làm score vì ai cái chọn đằng làm vì vì thị bốn những chẳng ro khai rochnam cái điệp chọn cam thì thật là cách bỏ kế máu làm bị thật là bắn vì thị bốn bỏ dưỡng nên bắn chết Young Tam Robaika, Pimenti, Tischok, Hyde Pressy, and Nuban, but yet her. Good Nang became Macara, a hot dog, Hyde Kakadach, and people on the Mui, Jim Nun Pinu Tischok, Ban Mok, Tusana, Kaidney, Kayan Dal Chiang Boon Sign Net, Good Kayan Chiang the Boy Piroi, but Tip Nunchana Moon, Knong Riapel, do clear. High Knong Jim Nam Nu Pinu Tischok, Borate, Min Chiang, Prabun Moon Net Pong Dai. Jim Nun Pinu at Nankan, look because man, the pay that he draw happy bar band, but out guy took that can't take clang near the one chine. Young young twirl pancar, got no yet that pancar root high. The bay, I mean, come lang some net, nun come lang some haw. Some rapka, beer time, and nachine. Some kind of can. Được chân này Hawaii, chân này Koh Pua, chân này Anchorage, các đôi chân này Âu Nhật Tiên. Hai chúng nói đại dương khi ông giàu chân độc đạn nó cứ chân này Koh này Âu Trễ, hai chân này Bệ Trễ. Đại chia đầm bon đại sài gòn. Bình lịch thế chó có mình sư đại cầm lang tràn, chẳng khi ông giàu chân độc đạn cái này nè đại bình lịch mình sư miền. Hai dân pra đang cầm lang sầm ngắt đang cầm lang sầm ho hai bàn cá nơi bận đại bộ miền có khi xong piêu nêu đào nhiều tiết cho chiết từng phần rạ chiết bờ sân là miền bảy hà ấy đại cát làng chấm bộ bọc quần luôn lơ bảy hà ạ sân này sóc sầm nòng bò ấy còn tầm nẹt tầm nòng tam tù sạp sâu đọc bờ muối bầm buôn đọc bầm bún sâu sâu bầm bờ nừng sâu đọc bầm muối ប្រាំរយមរយហកពីរលេខពីរនេះបានលឿនហើយជួយបានតាន់ពេលនឹងគឺសុំអំពាវនាវចឹងហើយអំពាវនាវទៀតដោយទទួលបើមានបញ្ហាអីដែលកើតឡើងការឡើងចុះនៃតម្លៃទាំងម្ហូបអាហារនិងផ្ទះសំណាក់នៅថ្ងៃបុណ្យជាតិក៏ជាបញ្ហាមួយដែលតែងតែទទួលការរិះគន់ពីភ្ញៀវទេសចរផងដែរតម្លៃទី1គឺចង់និយាយតម្លៃទៅលើការស្នាក់នៅ ការស្នាក់នៅនេះគឺជាតម្លៃដែលមិនអាចទទួលយកបានហើយជាខេត្តទេសចរដ៏តូចទេបើប្រៀបធៀបនេះធៀបនេះទេតំបន់ទេសចរគេធំប៉ុន្តែការគ្រប់គ្រងតម្លៃគេបានទាំងចំណេះទាំងអាហារទាំងការស្នាក់នៅប៉ុន្តែដល់ខេត្តពិសេសនោះមិនដឹងជាមូលហេតុអីឬក៏គ្មានការសហការពីមន្ទីរស្ថាប័នពាក់ព័ន្ធក៏មិនដឹងដែរណាអត់សហការគ្នាគឺតម្លៃហ្នឹងគឺស្រេចទៅលើដែលទីផ្សារ កាលណាភ្ញៀវច្រើនហ្នឹងជីវកកាលាគ្រូតគេហ្នឹងយើងមិនអាញាធុកម្ដោយទេកាលណាភ្ញៀវច្រើនគេឡើងនៅដល់ពេលភ្ញៀវរៀងស្បើយើងថ្ងៃឡើងស្បើយើងគេចុះតម្លៃខ្លួនគេហ្នឹងលើគេហ្នឹងអ្នកអាជីវកគេលក់លើគេហ្នឹងយើងមិនអ្នកលក់ហ្នឹងអាជីវយើងអ្នកលក់ចឹងអាយើងថាឈ្មោះគេដាល់ចឹងណាចាពីសមុទ្រមកគេឡើងថ្លៃហ្មងពេលបុណ្យហើយនឹងពេលធម្មតាវាខុសគ្នាអូនពេលថ្ងៃធម្មតាវាសបោពេលថ្ងៃបុណ្
bàn tích chẳng thấy dân lục bàn thay ngồi đấy mà nhà thô chặt chặt thiên ca nông phu nhà thô chặt thiên ca nhà lụa nước ta nó là chịu con nước ta nó không phải làm lấy đi nhưng đã xa làm lấy ở nơi thế nữa cái loại máu bàn men bị thiên ca đài bàn tập hiệp này bị tra anh ta lịch lư nhiều còn tại anh ta u được toàn này bị phanh hà mà hộp làng thay rồi mới về bồn tiền ấy còn làng thay tăng thay tô ไอ้ขนมนี่ก็ยังเป็นวิธีนักการยังทุกการกำหนดดำไล่โดยสารเจอเนี่ยชีวิตก็ทุกการประชุมไอ้กวาดยุลอมปีปัญหาได้จีรัตพ่อเราสำหรับใครเชิงใช่บอกการนะยังดำล้างคลายจังยังอาจจะทนายกร้อยเตะสิจ้อกวาดมันอาจจะมาเตี้ยดิปัจจุบันนี้วิสัยทัศน์จอกัมพูชีกำลังแต่ดาวตัวนิติยังสำคัญขนงการช่วยบังการจำนวนเศรษฐกิจ
ការផ្សព្វផ្សាយលើវិស័យនេះបានឃើញកាន់តែច្រើននៅគ្រប់ប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសតែទោះបីជាយ៉ាងណាអ្នកគ្រប់គ្រងសន្តិការលំដាប់អន្តរជាតិមួយចំនួននៅតែសំណូមពរដល់រាជរដ្ឋាភិបាលកម្ពុជាគួរតែផ្តល់ព័ត៌មានលម្អិតច្រើនថែមទៀតទៅដល់ប្រជាជននៅប៉ែកអឺរ៉ុបជាពិសេសគឺសក្តានុពលវិស័យទេសចរព្រោះអ្នកទេសចរដែលមិនទាន់បានមកទស្សនាប្រទេសកម្ពុជាពួកគាត់នៅតែយល់ថាកម្ពុជាជាប្រទេសដែលមិនទាន់មាន
chứng kiến đi cứ lạc khăn đầm rỡ cứ trời tay sử mà chấp cho nên đại chứ sử mà chấp trời tầm biến lạc khăn ạ cho lời tốt tình lạc khăn ạ vì nó cháy bì dạng hỏi nà để ở bộ ông ca UNESCO không ca tự tù sử có chỉ bệ tích phoán và bộ thô rưu bệ tích phoán thòm chiếc nhưng cho nên một bộ dương cứ dương biến lạc khăn ạ vì nó cháy cho lời tốt tình lạc khăn ạ tì bẩm bẩm nâng tị đọc chẳng tì bẩm bẩm cứ xây cứ đó là một bài dưỡng bàn bằng hành thầy dưỡng miên chân này là một sạch xó xa dưỡng miên có dưỡng miên thôn thiên cổ tức dưỡng miên ở vầy vầy trả ơn đây chỉ là một thôn thiên thông chết mọi dưỡng hơi chung buộc lẽ cả nào bình cháy thì đọc nó cứ dưỡng miên bàn dưỡng bàn bằng hành nhầm bì vầy đây chỉ thôn thiên cổ rõ và bỏ dưỡng hơi vì chỉ phân ách mùi này cả bìa và chân dưỡng miên bây cộng cáng để thông dưỡng kê nơi không đồng bàn là gì. ខេត្តព្រះសីហនុមានសន្តាគារចំនួន41នៅផ្ទះសំណាក់ចំនួនមួយ២១កន្លែងដោយឡែកសន្តាគារលំដាប់ផ្កាយមិនមានច្រើនទេបើប្រៀបធៀបទៅនឹងខេត្តសៀមរាបចំនួនកន្លែងស្នាក់នៅបណ្ដោះអាសន្ននេះមិនទាន់គ្រប់គ្រាន់សម្រាប់អ្នកទេសចរនៅឡើយទេក្នុងពេលបន្ទានម្ដងៗក្រៅពីតំបន់ឆ្នេរខេត្តនេះក៏នៅខ្វះទីលានវាយកូនគោលនិងសេវាកំសាន្តពេលរាត្រីប្រកបដោយសុវត្ថិភាពនិងផាសុកភាពផងដែរ. តើតើតឹងសន្តិសុខនិងសុវត្ថិភាពនៅក្នុងបទយកការបាញ់មីនេះយើងឃើញថាអាជ្ញាធរបានបង្ហាញអំពីកិច្ចខិតខំប្រឹងប្រែងរបស់ពួកគាត់នៅក្នុងការថែរក្សាសន្តិសុខនិងសុវត្ថិភាពជូនដល់អ្នកទេសចរដែលមកកំសាន្តនៅតាមតំបន់ឆ្នេររបស់យើងនេះតែទោះជាយ៉ាងនេះក្តីតើលោកសង្កេតឃើញថាវិធានការអស់ទាំងនេះគឺគ្រប់គ្រាន់សម្រាប់ការពារសុវត្ថិភាពនិងសន្តិសុខដល់អ្នកកំសាន្តរបស់យើងហើយឬនៅ សន្តិសុខនៅក្នុងតំបន់ឆ្នេររបស់យើងជារួមយើងឃើញថាប្រសើរច្រើនហើយក៏ប៉ុន្តែក៏យើងនៅតែសង្កេតឃើញមានធ្វើឆក់ឬក៏ការគម្រាមកំហែងនៅតែមានខ្លះៗដែលយើងគិតថានេះគឺជាការឆ្លៀតឱកាសពីជនខិលខូចប៉ុន្តែទន្ទឹមនោះដែរក៏យើងសង្កេតឃើញថាសមត្ថកិច្ចយើងខិតខំប្រឹងប្រែងអំពីការធ្វើយ៉ាងណាឲ្យមានសុវត្ថិភាពមួយពេញទៀតគឺថាតកតងជាមួយនឹងពេល លេងកំសាន្តរបស់ភ្ញៀវនៅក្នុងតំបន់ឆ្នេររបស់យើងយើងសមត្ថកិច្ចឬក៏អ្នកការពារនៅក្នុងតំបន់ឆ្នេរយើងមិនទាន់មានឧបករណ៍ប្រើប្រាស់ដើម្បីជួយអន្តរាគមន៍នៅពេលដែលមានបញ្ហាកើតឡើងអត់ទាន់ពេលវេលាដោយសារយើងសម្ភារៈទាំងនោះយើងនៅមានកម្រិតហើយមួយពេញទៀតគឺថា ហើយជាចំនួនអ្នកការពារនៅតាមតំបន់ឆ្នេរយើងក៏មិនទាន់ឆ្លើយតបទៅនឹងតម្រូវការរបស់ភ្ញៀវទេសចរយើងហើយយើងគិតថាទាំងអស់នេះវិធានទីឲ្យមានការខិតខំប្រឹងប្រែងថែមទៀតអំពីអាជ្ញាធរមានសមត្ថកិច្ចក៏ដូចជារាជរដ្ឋាភិបាលរបស់យើងដើម្បីធ្វើយ៉ាងណាឲ្យកាន់តែប្រសើរឡើងទាក់ទងជាមួយនឹងសន្តិសុខជួយទៅដល់ភ្ញៀវទេសចរនៅក្នុងតំបន់ឆ្នេររបស់យើងបាទកន្លងមកនេះថាលោកមើលឃើញថាមានបញ្ហាអ្វីខ្លះដែលបានកើតឡ
ទូកឬក៏មានការអភិវឌ្ឍផ្លៀងដូចជាលុងទឹកលុងអីគឺជាចំណែកមួយដែលយើងត្រូវការពីឲ្យបានមឹងម៉ាត់ផងដែរពីព្រោះអាយុជីវិតមានតម្លៃមិនអាចកាត់ថ្លៃបានហើយមួយវិញទៀតគឺថាយើងត្រូវតែមានការកំណត់ទីតាំងឬក៏តំបន់ដែលអនុញ្ញាតឲ្យភ្ញៀវទេសចរបស់យើងអាចចូល លេងឬក៏ហៅកំសាន្តត្រឹមចម្ងាយប្រមាណពីមាត់ឆ្នេររបស់យើងបាទហើយម្យ៉ាងទៀតដែរគឺថាយើងត្រូវតែមានការផ្សព្វផ្សាយឬក៏ប្រកាសនៅពេលដែលមានហេតុការណ៍កើតឡើងដើម្បីឲ្យភ្ញៀវទេសចរយើងបានដឹងជាមុនចាតើតើទៅនឹងតម្លៃនៃការបម្រើសេវាកម្មទៅនឹងតម្លៃស្បៀងវិញ យើងឃើញថាកន្លងមកនេះនៅក្នុងប្រទេសកម្ពុជាយើងជាទូទៅឲ្យទៅពេលមានបន្ទានម្ដងម្ដងគឺអាហារនិងសេវាកម្មហ្នឹងតែងតែឡើងថ្លៃគឺឡើងថ្លៃហួសហេតុពេកចាតើលោកយល់ឃើញយ៉ាងណាដែរចំពោះការធ្វើអាជីវកម្មបែបនេះបាទជាការពិត
ប្រទេសកម្ពុជាយើងកំពុងតែប្រកាន់យកទីផ្សារសេរីក៏ប៉ុន្តែអ្វីដែលយើងចង់ឃើញទីផ្សារសេរីក្នុងក្របខ័ណ្ឌច្បាប់ផងដែរសមត្ថកិច្ចជំនាញក៏ដូចជាអាជ្ញាធរដែនដីលោកមានតួនាទីសំខាន់ក្នុងការរួមចំណែកធ្វើយ៉ាងណាឲ្យកម្រិតកំណត់នៃតម្លៃសេវាកម្មនោះសមរម្យល្មមដែលអាចទទួលយកបានទាំងអស់គ្នាទាំងភ្ញៀវទេសចរទាំងម្ចាស់ដែលគាត់បម្រើសេវាកម្មនោះ ប៉ុន្តែអ្វីដែលយើងសង្កេតឃើញកន្លងមកពិសេសគឺក្នុងរដូវបុណ្យទានឬក៏ចុងសប្តាហ៍នៅពេលដែលមានភ្ញៀវទេសចរច្រើនអាជីវករបស់យើងតែងតែទម្លាក់បានន័យថាការទូទាត់តតគ្នានេះថាតម្លៃគ្រឿងសមុទ្រឡើងថ្លៃធ្វើឲ្យគាត់ទាមទារកម្លាំងថ្លៃដែរហើយមួយវិញទៀតគឺថាកន្លែងជួលតូបឬក៏ជួលកន្លែងស្នាក់នៅបណ្ដោះអាសន្នក្នុងរយៈពេលខ្លីនោះ នៅប្រទេសកម្ពុជាក្នុងមួយឆ្នាំមានទារកប្រមាណជាង3សែននាក់ប៉ុន្តែទារកទាំងអស់មិនមែនសុទ្ធតែមានឱកាសធំធាត់រហូតដល់ពេញវ័យនោះទេពីព្រោះអត្រាមរណៈរបស់កុមារក្រៅអាយុ5ឆ្នាំនៅកម្ពុជាមានកម្រិតខ្ពស់បើប្រៀបធៀបនឹងប្រទេសក្នុងតំបន់បើទោះជាពេលនេះមានការថយចុះខ្លះក៏ដោយ នៅក្នុងប្រទេសកម្ពុជាការពីឆ្នាំ2000មានកុមារប្រហែលជិត13ឬ12%បានស្លាប់មុនអាយុ5ឆ្នាំនៅក្នុងប្រទេសកម្ពុជាគឺថាបច្ចុប្បន្នអត្រាស្លាប់របស់កុមារក្រោមអាយុ5ឆ្នាំបានធ្លាក់ចុះជាងពាក់កណ្ដាលដូច្នេះក្នុងរយៈពេល10ឆ្នាំកន្លងមកនេះអត្រាស្លាប់របស់កុមារបានថយចុះជាងពាក់កណ្ដាល នេះមានន័យថានៅមានកុមារម្នាក់ក្នុងចំណោមម្ភៃនាក់បានស្លាប់មុនពេលពួកគេមានអាយុ5ឆ្នាំការសម្រាលកូនដោយគ្មានគ្រូពេទ្យជំនាញកង្វះចំណេះដឹងផ្នែកសុខភាពនិងអនាម័យនៅតែជាបញ្ហាចម្បងដែលបណ្ដាលឲ្យមានមរណភាពរបស់ទារកនិងមាតាស្ថិតនៅភូមិហាងខោសួងសង្កាត់សាមគ្គីខេត្តស្ទឹងត្រែងមានទារក 2 នាក់ដែលបានកើតមកហើយរស់បានរយៈពេលខ្លីក៏ត្រូវស្លាប់បាត់បង់ជីវិតទៅវិញចំពោះមូលហេតុនៃការស្លាប់ ម្ដាយរបស់ទារកទាំងពីរនាក់បានរៀបរាប់ឲ្យដឹងថាមុនដំបូងហ្នឹងកាត់មកអត់ចេះបើកដោះទេចាំបាច់ទឹកដោះដាក់សុភាឲ្យបញ្ចុះឲ្យដកដង្ហើមបាត់បាត់ឡើងពោះក្រហមពោះខ្មៅទៅមិនដោះសុភាគេថាកូនហ្នឹងកាត់ដល់ខោប៉ូឡូហើយគេថាខ្ញុំហ្នឹងស្លើផឹកថ្នាំបុរាណថ្នាំអីទេមកគាត់ទិញប៉ាហីគេថាអត់ដឹងថា ยังมีก้นเกตออยลีออดออยพับการขนมเตยนั่งออดออยบ้านไทยตัวบ้านอ๋อหงบ่งมาเวียมีน้อยมีแต่ยุ่มยุ่มไม้หอมปัวเวียกระอ้วนให้บดองนี้ขางตัวตรงกี่หม้อแปดบดองสุขภาพขางสกกี่หม้อกี่กระทายาตะแปดกี่กะแปดบดองสุขภาพกี่กระจุนตะแขกคนนู้นกัดกรุบกระโหลเพราะไอ้กัดจมวยฉมอบโบราณกัดบ้านอยู่ตัวแปดเต้ ก็ให้ผมยมทลังบ้านแต่ปีกลบปีคำคนเราเนี่ยกับบ้านแน่นอนไอ้คนไอ้มาได้นึ่งแทโกนเพื่อไม่เอาเมียนเพียบเกาะกระเดาโยโกนนักเลยปีตรุงมาได้ให้ไอ้แม่มาได้นึ่งสาไอ้โกนเบาไอ้แต่โกนนึ่งยังไม่เบียกอวดอวดให้ผมกับบ้านมือให้บอกกับเดามือเตี้ยบอกกับเดาคืนตรงตรงเลยตัวเปียบมันคือเลือดเป็นจูนตัวโดนสกปรกเปียบแต่ดาวโดนสกปรกเปียบก็ทากบมานึ่งทนโทให้กอดจูนมันต่อตัวสกรมตอน บ้านระยะปีทั้งไงโกนบ้านสลับบ้านบองชีวิตก็เมียนกาสอกสดายได้พวกยมกับบ้านจูนดอนตีแปดให้นึงถึงไหม
bản tòa bị miễn cáp sắp xài ọp rôm nâng nai nôm tự đo bà chia chốn. Nơi tam xã côm ra hôn một đoàn bên ní, xa tra cha sang chân sướng, ạ kia nỉ dụa rôn bà chai cả tết nơi cơ xuân xuất khang phí bát bàn bà đoàn bò rừng miễn thả. Ả tra mô rồi nạ rõ bò cụ mà Campuchia miễn ca thoi chốt đại cư ai có sống có bà thiếp nâng đọc chân nằm hồn. Tra cụ mà sạp cọng bà rừng chân nằm, rư cò cụ mà sạp cọng bà rừng chân nằm. Rư có tiêu rộ đại tư cao thân nông rung vung và phải cùng bày thức ngày. Rư có dương ai thà tiêu rộ sạp nông chung bình cùng nát. Tra ở tên này vì trong mình chăng ở dương nơi mùa hết này cả sạp rộng bọc của má rư tiêu rộ hai đại dương nghi sổ nông ca chặt vị thiên ca sạch tỏ. Vì dương bàn thua cao vì đầm lái tam rỉ dạ này ca ông kết bạch chia sạch anh hoạt vớ. Năm bị bọn đọc hay dương khơi thà tra sạp rộng bọc của mà khá rộng bàn chân năm bàn thật lẽ trong bọn đó hà sợ buồn lưu cầm nát tiểu rộng rộng chân luôn bụi bọn nè. Tại tông nâng cao thật lẽ cho này ở tra mô rộng nè nế nè chung nế bàn bắt đầu bỏ rộng miễn thà rõ thà bị bà gọi đồ chì ông ca chị đại cú bàn khất khóm ăn được vọt nơi ca nghe chị tra đồ chì. Đầm bay châu ruộng chui nông ca cắt bằng thoi ở tra mô nạp hiếp rồi bà cô ma nông tiểu ruộng cứ một tí pet dương bàn tí mũi cứ dương bàn to rồi ca một thiếp một tí pet lại tiểu ruộng để tàu ban nông cầm phong làm cá lóng cứ bàn to thường mấy ở ban nó tài lo là hôn tí pi tiết dương nông bằng cao ở miền này thay toàn tiểu ruộng bởi sân là dương miền này thay toàn tiểu ruộng dương ai chui sừng cột tiểu ruộng bàn chờ phía chờ này ca slam tiểu ruộng nó cứ miền là dụ trâm mùi khai cho tăng bị cao là hôn đau mà khai nông là dạ nông chuẩn lo là dụ nó cứ hơi xuôi nè ấy chia về sách cứ tiểu ruộng đái cao mình cột khai tiểu ruộng đai miên tổng nguồn tiếp cao máu sắp tay phải chua mốc nâng ca sạp nghiêng bẩm hợp mối tiết cứ dương châu ruộng nâng ca co sang cô liệu bay sau đây ông pi ca ca pia nâng ca chia bán chủng ngư riêng chủng ngư lâu đường hao chủng ngư khôn tranh nâu tam thạ cùng sau cặp phê rộng bó tiểu ruộng miên phiếp chạm bạch bẩm hợp tẹo tôn nâng sau cặp phê rộng bó miệt đá đai mần ai cách và đạch bàn bà sân chia miệt đá miên sau cặp phê lõ tiểu ruộng còn miên sau cặp phê lõ đài อดิปัวរបស់ទិរុនឹងគឺថាភ្ជាប់ពីការមានផ្ទៃពោះរបស់មេដាសុខភាពមេដាមកបើសិននេះមេដានឹងស្រេកស្លាងហើយក៏មានផ្ទៃពោះយើងត្រូវតែព្យាបាលមេដាដើម្បីសង្គ្រោះទិរុផងនិងសង្គ្រោះមេដាផងហើយក្នុងនោះក៏សូមឲ្យមេដាទាំងឡាយគឺអញ្ជើញទៅរកសេវាថែទាំថែបាទព្យាបាលតាមដានសុខភាពនៅតាមមណ្ឌលសុខភាពនៅតាមសេវារដ្ឋនានាក៏ដូចជាសេវាឯកជនដែរបើសិនជាយើងអាចមានបទពិភពទៅសេវាឯកជន ការទទួលចំណេះដឹងផ្នែកសុខភាពគឺជាកត្តាសំខាន់សម្រាប់អ្នកម្ដាយនិងក្រុមគ្រួសារទាំងអស់ក្នុងការថែរក្សាទារកនិងកុមារឲ្យមានសុខភាពល្អបាទដំបូងឡើយខ្ញុំកូនខ្ញុំត្រូវបើដោះដំបូងចាប់ពីការដំបូងរហូតដល់មកគូកន្លះបើដោះហ្នឹងគឺកូនអត់សូវងាយឈឺទេបាទបើសិនជាកូនយើងអត់ឈឺទេយើងអាចប្រកបរបរអីស្រួលបើសិនជាកូនឈឺទេយើងអាចខាតពេលវេលា អ្នកជំនាញបានផ្ដល់ព័ត៌មានថាជំងឺដែលបណ្ដាលឲ្យកុមារឈឺនិងទទួលមរណភាពច្រើនគឺជាជំងឺរាកនិងជំងឺតាក់ទងនឹងផ្លូវដង្ហើមក្រៅពីនេះនៅមានជំងឺផ្សេងៗជាច្រើនទៀតដូចជាជំងឺគ្រុនចាញ់នៅតាមតំបន់ជំងឺគ្រុនឈាមដែលឃើញកើតជារៀងរាល់ឆ្នាំជំងឺដែលអាចការពារបានចាក់វ៉ាក់សាំងគឺជំងឺតេតាណូសទារកជំងឺកញ្ជ្រឹលខាន់ស្លាក់ដែលក្រសួងសុខាភិបាលកំពុងតែអនុវត្តដោយឡែកនៅឯមន្ទីរកុមារជាតិជំងឺ
ើតឡើងជារដូវកាលមានដូចជាជំងឺគ្រុនឈាមជាដើមទំលាប់ណាដែលមិនល្អគួរពិចារណាហើយគួរបន្ថយនៅជំនឿទៅលើទំលាប់ទាំងអស់នោះឬក៏យើងផ្ដាច់ចោលតែម្ដងហើយងាកមករកសេវាដែលមានប្រសិទ្ធភាពដែលមានគុណភាពដែលផ្ដល់ឲ្យទៅកូនយើងទៅគ្រួសារយើងទៅម្ដាយនៅអសតនៅការបង្ការនៅការនៅដំបូងមានល្អល្អសម្រាប់ជួយក្នុងការអនុវត្តការងារប្រចាំថ្ងៃបន្តដើម្បីបង្កើនសុខភាពធ្វើឲ្យមានសុខភាពល្អទោះបីជាបច្ចុប្បន្នអត្រាមរណៈរបស់កុមារកម្ពុជាមានការថយចុះក៏ដោយក៏ប៉ុន្តែនៅតែស្ថិតក្នុងកម្រិតខ្ពស់នៅឡើយក្នុងចំណោមទារក100នាក់មានទារក5នាក់បានស្លាប់មុនពេលអាយុ5ឆ្នាំដូច្នេះទាមទារនៅការយកចិត្តទុកដាក់បន្ថែមទៀតពីស្ថាប័នពាក់ព័ន្ធក្នុងការកាត់បន្ថយអត្រាមរណៈឲ្យនៅកម្រិតទាបបំផុតទី1គប្បីបន្តការបំបោដោះកូនដោយទឹកដោះម្ដាយក្នុងរយៈពេល6ខែដំបូង
đói mình chăm bách bằng thêm à ha xem xe tiết lại. Cả bóng báo đọc côn đòi tự đọc mặt ai tay mình múc. Cứ miên sở vật tập hiếp bóng phót xâm rạp rời dạp về bởi mùi khai đầm bồn. Tí bí, cả bắt đầu là ha bằng thêm, hỏi bàn chân múc đòi của mẹ. Tí bấy, cứ ca dọa đăng nộp bê đèl côn rồi bọt nẹ. Đèl tơm nâng cát rứ côn thông thông, miên xa nhà khu thân nạ. Trâu nôm côn rồi bọt nẹ từ căn mình tí bệt. លោកស្រីពេជ្រមិត្តទូរទស្សន៍ជនជាតិមេត្រីការពិសាផ្ដាកន្លងទៅនេះនៅទីក្រុងភ្នំពេញមានបើកសន្និសីទរយៈពេល3ថ្ងៃនេះនឹងផ្ដល់ជាគំនិតជាមតិយោបល់សង្ឃឹមថាល្អដែលរួមចំណែកក្នុងការអនុវត្តគោលនយោបាយជាតិធ្វើយ៉ាងម៉េចពន្លឿនការអនុវត្តគោលនយោបាយជាតិនឹងធ្វើឲ្យសុចនាករហើយនឹងគោលដៅដែលយើងបានកំណត់រួមគ្នានោះក្នុងគោលដៅអភិវឌ្ឍសហសវត្សទៅឲ្យសម្រេចបានជាស្ថាពរក្នុងពេលខាងមុខនេះចា៎បញ្ហាយើង
យទៅដល់គោលដៅដែលយើងទាំងអស់គ្នាចង់បានគឺជួយដល់ស្ត្រីរបស់យើងក្នុងការអភិវឌ្ឍនឹងមានសិទ្ធិសេដ្ឋកិច្ចគ្រួសារសង្គមបានកើនឡើងពីព្រោះយើងជឿជាក់ថាបើពេលណាតែយើងដោះស្រាយបញ្ហារបស់ស្ត្រីទាំងអស់គ្នាក៏បានទទួលផលទៅតាមនោះដែរចា៎ភាគីស្ត្រីលោកត្រូវតែកែខ្លួនអភិវឌ្ឍខ្លួនធ្វើយ៉ាងម៉េចឲ្យខ្លួនក្លាយទៅជាធនធានដែលមានតម្លៃដែលមានភាពថ្លៃថ្នូរដើម្បីក្លាយទៅជាដៃគូជាមួយនឹងបរិយាណែឲ្យមានភាពរឹងមាំនេះចា៎ស្ត្រីកម្ពុជាយើងត្រូវដឹងថាយើងជាមនុស្សមួយនៅក្នុងសង្គមមាន 50% ជាក្នុងចំណោមប្រជាពលរដ្ឋទូទៅនៅក្នុងប្រទេសដូច្នេះយើងក៏មានការទទួលខុសត្រូវដែរក្នុងការចូលរួមធ្វើយ៉ាងណាដើម្បីឲ្យយើងអភិវឌ្ឍខ្លួនយើងអភិវឌ្ឍគ្រួសារយើងនិងអភិវឌ្ឍដល់សេដ្ឋកិច្ចរបស់យើងនិងចូលរួមដល់គោលនយោបាយផ្សេងៗដែលយើងហៅថាគោលចូលរួមនៅក្នុងគោលនយោបាយចូលរួមទៅក្នុងការអភិវឌ្ឍនោះគឺមាននៅគ្រប់ដំណាក់កាលនៅគ្រប់ពេលទាំងទៅពីភូមិឃុំស្រុកខេត្តឡើងទៅចាស់ហើយនៅគ្រប់វិស័យពីព្រោះបើយើងមិនបានចូលរួមនេះទោះបីតែរាជរដ្ឋាភិបាលលោកខំប្រឹងដាក់គោលនយោបាយយ៉ាងណាក៏ដោយបើយើងមិនចូលរួមកាត់អាវពាក់អត់ត្រូវចា៎អញ្ចឹងទៅគោលនយោបាយដាក់តម្រូវទៅសម្រាប់ឲ្យទាំងអស់គ្នាដូច្នេះក្នុងការអនុវត្តយើងត្រូវការតាមដានឲ្យបានជិតស្និទ្ធបន្ទាប់ពីនេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានចំណាប់អារម្មណ៍របស់កម្មវិធីយើងជំវិញការបង្ពុនទៅលើអចលនទ្រព្យហិរញ្ញវត្ថុប្រាប់ដំណឹងប្រកាសថានឹងប្រមូលពុនអចលនទ្រព្យប្រជាជនទោះជាជាប់ពុនមិនជាប់ក្តីក្រោយថ្ងៃទី1ខែតុលាជួនគ្រប់អាត្មាត្រូវដល់ថ្ងៃនឹងជាប់ទោសទណ្ឌបើយឺតយ៉ាវឬមិនព្រមទៅចុះបញ្ជីទៅសួរសង្កាត់ក៏មិនដឹងរីឯប្លង់រឹងក៏វាហ្វ្រីចង់សួរនរណាក៏ទៅទេគេធ្វើអីគេប្រញាំម្លេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រៅកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង3រសៀលលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមអញ្ជើញមតិយោបល់តាមរយៈ SMS email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv យោងតាមប្រសាសន៍របស់អាយអាដាមរដ្ឋមន្ត្រីក្រសួងទេសចរថាតំបន់ឆ្នេរសមុទ្រកម្ពុជានឹងក្លាយជាពលសេដ្ឋកិច្ចទី2ដែលទាក់ទាញអ្នកទេសចរបានច្រើនបន្ទាប់ពីខេត្តសៀមរាបការដាក់បញ្ចូលឆ្នេរនេះគឺយើងបានដាក់បាយភិបនៅច
จตุกรงคลับชนสมบัติสะอาดเช่นกันนี่นักครองมหาสนบานเลือกตีผมมวยในคลับชนสะอาดพอเลือกกอลลุกนี่คือในตีกรงฮาลองประเทศเวียดนามจังหวัดเปรย์ยังบานดับไปกับเพียบนี่คือยังบานริบจอมชีไอกระซาสอบบัดมังหันมวยจีสปอตมังหันอย่างปีสากลานุพลหายหนึ่งปีโกนโยบายหยุดซ้ำมาเยอะของการอภิรักษ์ควอตบอลชนเอตัวมากคือประเทศคลับរបស់ក្លឹបឆ្នេរដែលស្អាតជាងគេនេះគឺគាត់ដឹកនាំប្រាក់ប្រតិភូចុះមកពិនិត្យផ្ទាល់តែម្ដងនៅស្ថានភាពជាក់ស្ដែងនៅក្នុងតំបន់ឆ្នេរហើយនឹងបានពិនិត្យមើលទៅលើបទដ្ឋានឯកសារដែលពាក់ព័ន្ធនឹងការអភិវឌ្ឍអភិរក្សតំបន់ឆ្នេរយើងហើយបានយើងរៀបចំបន្ទាប់មកគឺយើងបានរៀបចំជាឯកសារដាក់បេក្ខភាពនេះហើយយើងបញ្ជូនទៅក្លឹបហើយក្រុមប្រឹក្សាបាក្លឹបគេបោះឆ្នោតម្ដងទៀតក្រៅពីធនធានធម្មជាតិដ៏គួរឲ្យទាក់ទាញប្រទេសដែលមានឋានៈជាសមាជិកក្លឹបក៏ត្រូវពង្រឹងថែមទៀតអំពីសក្តានុពលសេដ្ឋកិច្ចជាពិសេសបង្ការអ្វីដែលធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិឬតើឬដូរហ្នឹងម៉ូតូមួយមួយហ្នឹងគាត់ថែទាំរៀងខ្លួនអញ្ចឹងឆ្នេរស្អាតហ្មងគួរតែធ្វើបែបម៉េចដើម្បីឲ្យឆ្នេរយើងហ្នឹងคลายទៅជាឆ្នេរដែលស្អាតទៅអនាគតហ្នឹងរហូតតទៅមុខទៀតណាខ្ញុំគិតថាឥឡូវនេះបើតាមខ្ញុំដឹងនៅតំបន់អូយទាលតំបន់អីហ្នឹងគាត់បានធ្វើប្រព័ន្ធហៅថា filter ប្រព័ន្ធចម្រោះទឹកអាហ្នឹងគឺជាបច្ច័យល្អមួយសម្រាប់ឲ្យឆ្នេរស្អាតគឺជាមុខមាត់សម្រាប់ក្រុងប៉ុន្តែនៅមានឆ្នេរជាច្រើនទៀតដែលអត់ទាន់ធ្វើប្រព័ន្ធហ្នឹងហើយដោយឡែកតាមផ្លូវនីមួយៗហ្នឹងដូចជាមិនទាន់មានប្រព័ន្ធលូអីល្អសម្រាប់ឲ្យក្រុងហ្នឹងមានមុខមាត់ដល់ឡើយទេការលក់ដូររបស់ប្រជាពលរដ្ឋដែលនៅចាំស្តង់ហ្នឹងមានកម្រិតនៅតម្លៃកុំឲ្យវាថ្លៃហួសពេកបាទតម្លៃថ្លៃហួសពេកព្រោះពេលដែលភ្ញៀវទេសចរមួយចំនួនគាត់អត់បានសួរមុនទេធម្មតាតម្លៃមុនក្រោយគាត់បានសួរអញ្ចឹងគាត់គិតលុយពេលខ្លះវារឿងសម្បើមដែរខ្ញុំមិនហ៊ានថាតូបណាតូបណីទេគាត់ថាវាហួសហេតុពេកលោកនៅក្នុងការបញ្ចេញមតិយោបល់អំបញ្ញមិញយើងឃើញថាប្រជាពលរដ្ឋយើងហាក់ដូចជាជ្រាបថាឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាយើងបានចុះក្នុងបញ្ជីក្លឹបឆ្នេរស្អាតជាងគេនៅលើពិភពលោកតែលោកយល់ឃើញយ៉ាងណាដែរចំពោះការចុះបញ្ជីនេះអ្វីដែលយើងទើបតែចុះបញ្ជីនៅក្នុងឆ្នេរស្អាតនៅលើពិភពលោកគឺទៅតែពេលថ្មីៗនេះហើយយើងរំពឹងថានៅពេលខាងមុខជាប្រជាពលរដ្ឋយើងនឹងយល់ដឹងកាន់តែច្បាស់បន្ថែមទៀតហើយយើងនឹងចូលរួមទាំងអស់គ្នាដើម្បីរក្សានូវគុណតម្លៃនៃកេរ្តិ៍ឈ្មោះរបស់ប្រទេសជាតិយើងកាន់តែប្រសើរឡើងចា៎ហើយជាបន្តសូមអញ្ជើញលោកទូតទេសនិកជនតាមដានទស្សនាបទយកការរបស់យើងដែលតាក់ទងទៅនឹងការចុះបញ្ជីឆ្នេរសម្បត្តិរបស់ប្រទេសកម្ពុជាទៅក្នុងក្លឹបឆ្នេរស្អាតជាងគេនៅលើពិភពលោកសូមជម្រាបឆ្នេរសមុទ្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានបណ្ដោយប្រវែង440គីឡូម៉ែត្រលាតសន្ធឹងពីខេត្តកោះកុងជាប់ព្រំដែននៃប្រទេសថៃរហូតដល់ខេត្តជាប់ព្រំដែននៃប្រទេសវៀតណាមនៃខេត្តកែបបានជាប់ចំណាត់ថ្នាក់ជាសមាជិកក្លឹបឆ្នេរដែលស្អាតជាងគេនៅលើពិភពលោកព្រឹត្តិការណ៍នេះត្រូវបានមន្ត្រីជំនាញនៃក្រសួងទេសចរណ៍ប្រទេសកម្ពុជារំពឹងទុកថាជាការទាក់ទាញដល់ភ្ញៀវទេសចរបន្ថែមទៀតឲ្យមកកាន់ទឹកដីដ៏ទុកមួយនេះជាការពិតការចូលជាសមាជិកក្លឹបលំដាប់ពិភពលោកនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់កម្ពុជាដែលនឹងផ្ដល់កលានុវត្តភាពដ៏ធំធេងបន្ថែមទៀតក្នុងការចូលរួមចំណែកជំរុញការអនុវត្តតំបន់ឆ្នេរសមុទ្រកម្ពុជាឲ្យស្ទុះងើបឡើងស្របតាមរហស្សនាមជាតំបន់ក្បាលនាគនៃកម្ពុជាសូមក្រុមជំនួយសួរលោករដ្ឋសេត្រុទេសកជនជាទីគោរពនេះគឺជាកម្មវិធីសមាធិប្រចាំសប្តាហ៍ទី202នៅក្នុងសប្តាហ៍នេះប្រធានបទធំសូមរយាអំពីឆ្នេរសមុទ្រកម្ពុជានិងការអភិវឌ្ឍអមដោយការពិភាក្សានៅក្នុងសន្ទយោជាមួយវិក្កមមានបបិសោតបន្ទាប់ពីឆ្នេរសមុទ្រកម្ពុជាបានចូលចំណាត់ថ្នាក់ជាសមាជិកក្លឹបឆ្នេរសមុទ្រស្អាតដាច់គេនៅក្នុងពិភពលោកប្រជាជនកម្ពុជាមានការសាទរចំពោះដំណឹងនេះស្របពេលនោះដែរក៏មានអ្នកទេសចរនិងសង្គមស៊ីវិលខ្លះនៅតែមានចម្ងល់ថា
តើការដាក់បន្ទុកលើឆ្នេរដែលស្អាតដាច់គេសំអាងលើអ្វីព្រោះប្រជាជនមួយចំនួនដែលរស់នៅតំបន់ឆ្នេរបានលើកឡើងថាបរិស្ថានមិនចំស្អាតនិងលូជាច្រើនកន្លែងកំពុងបង្ហូរទឹកសំអុយចូលក្នុងសមុទ្រតាមស្ថាប័នពាក់ព័ន្ធមានការបោះស្រាយណាកម្មវិធីរបស់យើងនៅបង្ហាញជូនអ្នកនៅពេលបន្តិចទីនេះរីឯប្រធានបទតូចគឺបង្ហាញជូនពីអត្រាមរណៈរបស់កុមារក្រោមអាយុ5ឆ្នាំវគ្គនយោបាយសង្គមលោកអ៊ុយបមីនឹងបង្ហាញជូនលោកអ្នកអំពីស្ត្រីឈ្មោះតរកភាពរីចម្រើនចូលមកចាំនៃកម្មវិធីគឺចំណាប់អារម្មណ៍កម្មវិធីសមាធិប្រចាំសប្តាហ៍ទី202ស្ដីពីពុនលើអាចលនៈទ្របមុនទេសនាពុទ្ធនបត្តិក្រុមប្រកកម្មវិធីបានធ្វើសម្រងមតិពីការយល់ដឹងអំពីឆ្នេរសមុទ្រកម្ពុជាតែលើសូមអញ្ជើញតាមទស្សនាកិច្ចសន្ទនារបស់លោកស្រីធួនៅក្នុងសេរីយោនៅក្នុងថ្ងៃនេះកម្មវិធីសមធម៌ប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយដែលតាក់ទងទៅនឹងឆ្នេរសមុទ្រប្រទេសកម្ពុជាបានជាប់ចំណាត់ថ្នាក់ឆ្នេរសមុទ្រស្អាតជាងគេនៅលើពិភពលោកដែលកម្មវិធីយើងបានអញ្ជើញលោកអោមសវ័តលោកគឺជានាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលជំរាបសួរលោកចា៎នេះខ្ញុំសូមជម្រាបថាលោកអោមសវ័តបានទទួលអនុបណ្ឌិតផ្នែកកសិកម្មនៅក្នុងប្រទេសអ៊ុយក្រែនហើយលោកមានបទពិសោធន៍ផ្នែកធនធានជលផលរយៈពេល15ឆ្នាំចា៎នៅពេលនេះនេះខ្ញុំសូមអញ្ជើញលោកនិទុទេសនិកជនតាមដានទស្សនានៅការបញ្ចេញមតិយោបល់របស់សាធារណជនតកតងនឹងប្រធានបទរបស់យើងសូមជម្រាបឃើញថាឆ្នេរយើងមានការថែទាំយកចិត្តទុកដាក់ឬក៏ការពារនឹងបានគ្រប់គ្រាន់ហើយនៅបើតាមខ្ញុំនិយាយទៅគឺឆ្នេរខ្ញុំអាសាចេញចូលណាខ្ញុំអាសាតង្គុយលេងពួកអីយើងធ្វើការអញ្ចឹងយើងវារវល់ការងារអញ្ចឹងយើងចង់ទៅលំហែនៅក្នុងញឹកញាប់ខ្ញុំឃើញថាមានតំបន់ឆ្នេរមួយចំនួនបើសិនជាមានហៅថាអាជីវករគាត់លក់